លោកអង្ញាវិជ្ជបណ្ឌិតគួយមេងលីកាលពីពេលថ្មីៗនេះបានដឹកនាំថ្នាក់ដឹកនាំជាន់ខ្ពស់នៃក្រុមហ៊ុនមេងលីជាគួយ Education ប្រមាណ32នាក់ចុះកម្មសិក្សានៅប្រទេសថៃក្នុងគោលបំណងដើម្បីសិក្សាអំពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់សំណង់អគារសាលារៀនមន្ទីរពេទ្យព្រមទាំងរបៀបនៃការគ្រប់គ្រងអាហារដ្ឋាននិងការច្នៃម្ហូបអាហារជាដើមសម្រាប់លោកប្រធានដែលឲ្យក្រុមការងារយើងទាំងអស់មានផ្នែកជាច្រើនដែលមកនៅក្នុងថ្ងៃនេះគឺចង់ឲ្យយើងឃើញពីរចនាបថនៅក្នុងប្រទេសរបស់គេមានន័យថាតកតងជាមួយបទឋានតកតងជាមួយនឹងទំនៀមទម្លាប់វប្បធម៌ហើយក៏ដូចជាការចរាចរណ៍លើផ្លូវសំណង់អគារឬក៏ការទំនាក់ទំនងតាមបែបផែននៃការទំនាក់ទំនងភាពអនាម័យភាពស្អាតស្អាតភាពច្នៃប្រឌិតឬក៏process ដំណើរការកន្លែងមួយទៅកន្លែងមួយតើគេគួរធ្វើម៉េចធ្វើម៉េចការទទួលភ្ញៀវឬក៏ប្រស្រ័យក្នុងការរៀបចំបន្ទប់បដិសណ្ឋារកិច្ចផ្សេងក្នុងសម្លៀកបំពាក់យ៉ាងសាមញ្ញលោកអង្ញាវិជ្ជបណ្ឌិតគួយមីលីបានខ្លាយទៅជាមគ្គុទ្ទេសក៍ទេសចរនៅក្នុងដំណើរទស្សនកិច្ច4ថ្ងៃនេះលោកបានចំណាយទាំងកម្លាំងកាយចិត្តធ្វើការណែនាំអំពីរបៀបរស់នៅរបស់ប្រជាជននៅក្នុងប្រទេសជឿនលឿនរបៀបសាងសង់សាលារៀនឲ្យមានសុវត្ថិភាពប្រកបដោយផាសុកភាពសម្រាប់សិស្សានុសិស្សជាដើមហើយចំណេះដឹងទាំងអស់នោះនឹងត្រូវយកទៅអនុវត្តដើម្បីអភិវឌ្ឍសាលារៀនអន្តរទ្វីបអាមេរិកាំងនិងមជ្ឈមណ្ឌលភាសា AII ឲ្យកាន់តែមានលក្ខណៈប្រសើរឡើងខ្លាំងជាងបច្ចុប្បន្ននេះទៅទៀតខ្ញុំឃើញថាការអភិវឌ្ឍរបស់ប្រទេសគេគឺមានការជឿនលឿនខ្លាំងជាងនៅស្រុកយើងដោយសារប្រទេសគេអត់មានសង្គ្រាមដូចនៅស្រុកយើងខាងយើងក៏បានផ្ដោតយកនៅកន្លែងសំខាន់ៗមានជាច្រើនដូចជាបន្ទប់ទឹកកន្លែងបរិភោគអាហារកន្លែងទទួលភ្ញៀវជាច្រើនដើម្បីយើងយកទៅបញ្ចូលទៅក្នុងសាលារបស់យើងដើម្បីឲ្យសាលារបស់យើងហ្នឹងគឺមានការអភិវឌ្ឍខ្ពស់ក៏ដូចជាមានអនាម័យនិងសុវត្ថិភាពដើម្បីបំរើការដល់ពុកម៉ែបងប្អូនដែលគាត់មានកូនដែលត្រូវការរៀនសាលាដែលមានស្តង់ដារដូចនៅពេលស្រុកក្រៅនោះគឺយើងមិនបាច់ទៅស្រុកក្រៅទៀតទេឥឡូវនេះខាងពួកខ្ញុំគឺបានមកសិក្សានៅក្រៅប្រទេសហើយគឺដើម្បីយកវ័យដែលមានល្អៗនោះគឺយកទៅដាក់បញ្ចូលនៅក្នុងសាលារបស់ខ្ញុំទី1នោះគឺយើងត្រូវសិក្សាពីប្រព័ន្ធសុវត្ថិភាពហើយទី2នោះគឺផ្នែកអនាម័យទី3គឺបរិស្ថានហ្នឹងហើយទីធ្លាគេគឺភូមិទលាយតាមបន្ទប់ទឹកនិងតាមកន្លែងដែលនៅក្នុងបរិវេណអគារផងគេនោះគឺស្អាតណាស់គឺអត់មានសំរាមមានទឹកដក់ហើយសម្ភារៈគេប្រើហ្នឹងគឺរបស់ល្អល្អបន្ទប់ទឹកគេហ្នឹងគឺអត់មានភូមិក្លិនទេបាទគឺគេធ្វើស្អាតណាស់ក្រៅពីនេះស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមីនលីជាគួយ Education រូបនេះក៏បានដឹកនាំបុគ្គលិកជាន់ខ្ពស់ទាំងអស់ទៅកំសាន្តនៅតាមរមណីយដ្ឋានផ្សេងៗផងដែរសូមជម្រាបផងដែរថានេះគឺមិនមែនជាដំណើរចុះកម្មសិក្សានៅក្រៅប្រទេសលើកទី1នោះទេព្រោះថាកន្លងមកលោកអង្ញាវិជ្ជបណ្ឌិតគួយមីនលីតែងដឹកនាំបុគ្គលិកថ្នាក់ដឹកនាំជាន់ខ្ពស់ឲ្យស្គាល់អំពីការអភិវឌ្ឍរបស់ប្រទេសជឿនលឿនដែលមានប្រមាណជាង30ប្រទេសរួចមកហើយតួយ៉ាងមានសហរដ្ឋអាមេរិកប្រទេសកាណាដានិងបណ្ដាប្រទេសក្នុងសហគមន៍អឺរ៉ុបមានបារាំងអង់គ្លេសស្វីសឡង់ញូហ្សេឡង់ស្កតឡង់បែលហ្សិកហូឡង់អាល្លឺម៉ង់អ៊ីតាលីលិចសេមបឺកក្រិចលើពីនេះទៀតគឺមានសហភាពអារ៉ាប់រួមបណ្ដាប្រទេសក្នុងទ្វីបអាស៊ីមានចិនជប៉ុនកូរ៉េខាងត្បូងទីក្រុងហុងកុងឥណ្ឌូនេស៊ីសិង្ហបុរីម៉ាឡេស៊ីវៀតណាមប្រ៊ុយណេហ្វីលីពីនឡាវព្រមទាំងប្រទេសផ្សេងៗជាច្រើនទៀតទាំងអស់នេះគឺក្នុងគោលបំណងដើម្បីឲ្យបុគ្គលិកនៃក្រុមហ៊ុនមេងលីជេគួយ Education អាចស្គាល់ពិភពលោកកាន់តែទូលំទូលាយនិងយកចំណេះដឹងមកអភិវឌ្ឍក្រុមហ៊ុននិយាយដោយឡែកនិងអភិវឌ្ឍប្រទេសជាតិនិយាយដោយរួមសម្រាប់នេះខ្ញុំរុយ៉ាណាតំណាងឲ្យក្រុមការងារទាំងអស់សម្រាប់ថ្ងៃនេះ
សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកធានដែលផ្ដល់ឱកាសឲ្យពួកយើងបានមកកាន់ប្រទេសថៃទីក្រុងបាងកកនៅក្នុងការទទួលបាននូវចំណេះដឹងថ្មីៗជាច្រើនដែលមិនអាចកំណត់បានជូនពរឲ្យលោកធានក្រុមគូសាជួបប្រទេសតែចំណេះសុខសេចក្តីចម្រើនហើយសូមឲ្យស្ថាប័ន MTQE កាន់តែរីកចម្រើនហើយកាន់តែល្បីផ្សព្វផ្សាយនៅក្នុងប្រទេសនិងទៅដល់ប្រទេសនៅខាងក្រៅបាទខ្ញុំសូមជូនពរដល់លោកប្រធានក៏ដូចជាបុគ្គលិកទាំងអស់ដែលធ្វើការនៅ MTQE Education បាទសូមឲ្យជួបតែសេចក្តីសុខនិងមានការរីកចម្រើនដើម្បីធ្វើការអភិវឌ្ឍសាលារបស់ពួកយើងហ្នឹងពុះមុខពុះមាត់ដោយនៅប្រទេសគេជិតខាងចឹងបាទកុំឲ្យប្រជាជនយើងយកកូនចៅរបស់គាត់ហ្នឹងទៅប្រទេសក្រៅគឺមិនបាច់ទៀតទេបាទឥឡូវនេះពួកយើងគឺបានពំនាំអ្វីដែលមាននៅប្រទេសក្រៅហ្នឹងគឺយើងមកបូកបញ្ចូលនៅក្នុងសាលារបស់ពួកយើងហើយបាទឧបត្ថម្ភដោយសាលារៀនអន្តរជាតិអាមេរិកាំង AIA ជាសាលារៀនចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលថ្មីឆ្នាំសិក្សា 2018-2019 នឹងចាប់ផ្ដើមចូលរៀននៅថ្ងៃទី16ខែតុលាឆ្នាំ2018ចុះឈ្មោះចូលរៀនជាមួយ AIS ឥឡូវនេះដើម្បីទទួលបានកម្មវិធីរៀនត្រៀមសម្រាប់ឆ្នាំសិក្សាថ្មី